រងរឿងព្រេងនិទានខ្មែររឿងប្រាសាទអង្គរភាគបញ្ចប់នៅឋានព្រះអិនទិព្វសដាច័ន្ទបាននាំកូនទៅងូតទឹកនៅក្នុងអាងក្រអូបនឹកហើយទឹកនោះអាចជំរះកាយកូនឲ្យបាត់ធំក្លិនមនុស្សលោកបានបន្ទាប់ពីនោះមកម្ដាយក៏នាំកូនទៅក្នុងប្រាសាទរួចនាំគេចូលទៅក្នុងលំនៅរបស់នាងហើយយកសម្លៀកបំពាក់ស្អាតស្អាតមកស្លៀកឲ្យកូនទើបយកម្ហូបសួរមកឲ្យកូនបរិភោគរួចនាំកូនទៅថ្វាយបង្គំព្រះឥន្ទ្រាធិរាជព្រះពីស្នោកាក៏កើតសេចក្តីអស្ចារ្យណាស់ប៉ុន្តែដល់កុមារចូលទៅក្នុងបន្ទប់ចាំជួបព្រះអិនព្រះពីស្នោកាចាប់អារម្មណ៍ចំពោះការលម្អនៃបន្ទប់នោះពេកក្រៃក៏ទៅជាញ័រដៃញ័រជើងចាញ់បុណ្យបារមីនៅទីនោះនៅពេលដែលព្រះអិនយាងមកដល់ទ្រង់ទតឃើញកុមារក៏សួរទៅទិព្វសូដាច័ន្ទថាតើមនុស្សនេះជាអ្វីនឹងនាងបានជានាំមកដល់ក្នុងប្រាសាទរបស់យើងដូច្នេះទិព្វសូដាច័ន្ទទូលព្រះឥន្ទ្រាធិរាជថាជាបុត្ររបស់ខ្ញុំម្ចាស់ព្រះអង្គកាលដែលខ្ញុំម្ចាស់ចុះទៅនៅជាមួយនឹងតាលឹមសេងព្រះឥន្ទ្រមានបន្ទូលសួរកុមារថាណែកុមារដ៏ប្រសើរអើយចូលឯងក្រោកឈរឡើងព្រះពីស្នោកាក៏បានដឹងស្មារតីឡើងវិញហើយលុតជង្គង់បន្ទន់ខ្លួននៅចំពោះព្រះភ័ក្ត្រនៃស្ដេចទេវតាព្រះអិនក៏នាំកុមារចូលទៅក្នុងបន្ទប់ប្រាសាទរបស់ព្រះអង្គហើយទ្រង់ត្រាស់សួរកុមារជាច្រើនបញ្ហាអំពីឋានមនុស្សលោកដែលកុមារកំពុងរស់នៅចម្លើយនៃព្រះពីស្នោកាបានធ្វើឲ្យព្រះអង្គសពព្រះរាជហឫទ័យពន់ពេកទិព្វសូដាច័ន្ទបានទូលព្រះអិនថាបុត្រខ្ញុំម្ចាស់មានការប៉ិនប្រសប់ណាស់ព្រះអង្គគឺគេចេះគូចេះឆ្លាក់នាំឲ្យមនុស្សលោកមានសេចក្តីស្ងើចសរសើរក្រៃលែងទោះតែកូនខ្ញុំម្ចាស់ចេះចំណេះទាំងនេះដែលឥតមានគ្រូបាអាចារ្យណាបង្រៀនគាត់ឡើយគឺគេចេះដោយសារគំនិតគេតែម្ដងព្រះអង្គព្រះអិនឆ្លើយថាបើដូច្នេះចូលឯងនាំកុមារនេះទៅជួបនឹងទេវបុត្រដែលជានាយរោងជាងឈើគេនឹងបង្រៀនកុមារនេះឲ្យចេះនៅមុខវិជ្ជាផ្លៃផ្លៃសិនរួចសឹមឲ្យកុមារត្រឡប់ទៅឋានមនុស្សលោកវិញព្រោះកុមារមានសញ្ជាតិជាមនុស្សលោកពុំអាចនឹងមកនៅទីនេះរហូតបានទេណាទិព្វសូដាច័ន្ទព្រះពីស្នោកាក៏ទៅរស់នៅជាមួយនឹងទេវបុត្រដែលជាអ្នកបច្ចេកទេសខាងវិជាសិល្បៈនិងខាងសំណង់ព្រះរាជកុមារខំរៀនសូត្ររៀនឆ្លាក់រៀនលេងភ្លេងពីសំណាក់ទេវបុត្រដែលជាគ្រូទាំងនោះបានយ៉ាងស្ទាត់សពគ្រប់ទាំងអស់គឺចេះសង់នាវាឲ្យបើកបរលើគោបានចេះឆ្លាក់ប្រាក់ឆ្លាក់មាសចេះស្លដៃគ្រប់យ៉ាងចេះវិជាលាយទឹកហើយទឹកនោះបើកាលណាគេចាក់រាយលើដីឥដ្ឋដីនោះនឹងក្លាយទៅជាថ្មភ្លាមសរុបសេចក្តីមកគឺកុមារចេះទាំងអស់នៅមុខវិជាទាំងឡាយណាដែលទេវបុត្របានបង្រៀនហើយទេវបុត្របាននិយាយលើកទឹកចិត្តដូច្នេះថាកិច្ចការដែលអ្នកចេះធ្វើទាំងអម្បាលម៉ាននេះអ្នកគង់ឋិតទេនៅបានអស់ពេលជាច្រើនពាន់ឆ្នាំចំណែកឯការងាររបស់ខ្ញុំវិញអាចមានជីវិត
ត្រឹមតែមួយរជ្ជកាលស្ដេចមួយអង្គមួយអង្គតែប៉ុណ្ណោះឧបមាថាបើព្រះមហាក្សត្រអង្គណាបានសោយរាជសម្បត្តិហើយទ្រង់សពរាជហឫទ័យឲ្យខ្ញុំសង់ប្រាសាទថ្វាយខ្ញុំអាចសង់ថ្វាយបានភ្លាមមួយរំពេចប៉ុន្តែនៅថ្ងៃដែលព្រះមហាក្សត្រអង្គនោះទ្រង់សោយព្រះទីវង្គតទៅប្រាសាទនោះក៏ត្រូវរលាយបាត់នៅក្នុងពេលនោះដែរដូច្នេះយើងឃើញថារដ្ឋអំណាចរបស់ឯងមានអានុភាពខ្លាំងលើសលុបលើសរដ្ឋអំណាចរបស់យើងទៅទៀតទេវបុត្របាននាំសេចក្តីទៅក្រាបទូលព្រះឥន្ទ្រាធិរាជអំពីលទ្ធផលដ៏ប្រសើរដែលកើតមានមកអំពីការអប់រំព្រះពិស្ណុកាព្រះឥន្ទ្រក៏ទ្រង់សពរាជហឫទ័យជាខ្លាំងហើយទ្រង់ទទួលស្គាល់ថាពិស្ណុកាទៅនឹងជាអ្នកអប់រំអ្នកបង្ហាត់បង្រៀនមនុស្សលោកទាំងអស់ដែលកាន់ព្រះពុទ្ធសាសនាបន្ទាប់មកព្រះឥន្ទ្រក៏មានព្រះរាជអង្ការថារាល់ជាងសំណង់ទាំងអស់ដែលជាតិជាមនុស្សលោកមុននឹងសាងសង់អ្វីៗត្រូវតែរៀបចំដង្វាយថ្វាយព្រះពិស្ណុកាសិនឯប្រដាប់ដង្វាយមានដូចតទៅនេះគឺស្រាមួយដបប្រាក់មួយរៀលដើមជេក4កង់មានដោតមលូស្លាលើនោះផងសំពត់4ហាត់អង្គរមួយផ្ទិលនិងទៀនមួយដើមបើជនណាចាប់ផ្ដើមសាងសង់ដោយមិនបានរៀបចំដង្វាយថ្វាយព្រះពិស្ណុកានោះទេអ្នកនោះឯងនឹងបើកភ្នែកពុំរួចឡើយបើបើកភ្នែករួចមើលឃើញពន្លឺថ្ងៃក៏នៅមានពពឹកភ្នែកក្រោបភ្នែកឬអៀស៊ីភ្នែកដែរកាលព្រះឥន្ទ្រមានព្រះបន្ទូលមកដល់ត្រង់កន្លែងនេះព្រះអង្គនឹកឃើញដល់ព្រះកេតុមាលាហើយព្រះអង្គក៏ទ្រង់ហោះចុះមកកាន់ប្រទេសកម្ពុជាពេលនោះជារាត្រីកាលមនុស្សទាំងឡាយមានសេចក្តីភ្ញាក់ផ្អើលជាខ្លាំងដោយឃើញពន្លឺភ្លឺត្រចះត្រចង់នៅឯលើមេឃហើយគេដណ្ដឹងសួរគ្នាថាតើនរណាធ្វើអ្វីបានជាភ្លឺយ៉ាងសន្ធោសន្ធៅនៅលើមេឃយ៉ាងដូច្នេះព្រះឥន្ទ្រក៏បានចុះមកដល់ក្នុងប្រាសាទស្ដេចពួកអ្នកយាមក៏រត់ទៅទូលព្រះបាទទេវវង្សអស្ចារ្យថាមានសត្វដែលយើងពុំដែលស្គាល់ចុះមកពីឋានទេវតាមានសភាពដូចជាមនុស្សប៉ុន្តែមានពណ៌ខៀវមានពន្លឺចាំងដូចភ្លើងបានចូលមកក្នុងប្រាសាទរបស់យើងព្រះអង្គព្រះបាទទេវវង្សអស្ចារ្យប្រញាប់យាងតម្រង់ទៅឯប្រាសាទរបស់ព្រះអង្គហើយទ្រង់បានស្គាល់ថាជាព្រះឥន្ទ្រព្រះរាជាទ្រង់ឱនលុតជង្គង់ថ្វាយបង្គំព្រះឥន្ទ្រព្រះឥន្ទ្រសួរថាតើព្រះអង្គមានស្គាល់ព្រះរាជបុត្រយើងដែរឬទេព្រះបាទទេវវង្សអស្ចារ្យទូលថាទូលព្រះបង្គំពុំដែរស្គាល់ទេព្រះអង្គព្រះឥន្ទ្រសួរថាកាលដែរព្រះកេតុមាលាទ្រង់ព្រះសម្ភពតើមានអភេទដូចម្តេចខ្លះព្រះបាទទេវវង្សអស្ចារ្យទូលថាឃើញពន្លឺខៀវលាតសន្ធឹងនៅលើមេឃព្រះអង្គស្រាប់តែមានកម្រងផ្កាធ្លាក់មកលើព្រះអគ្គមហេសីរបស់ទូលបង្គំព្រះអង្គហើយតមកអគ្គមហេសីទូលបង្គំក៏មានព្រះកលឥឡូវមានវ័យចម្រើនហើយព្រះអិនមានបន្ទូលទៀតថានឹងហើយគឺជាបុត្ររបស់យើង
ដែលគេចុះមកចាប់បដិសន្ធិនៅទីនេះឮដូច្នោះព្រះបាទទេវវង្សអស្ចារ្យក៏ត្រាស់ហៅព្រះកេតុមាលាឲ្យចូលគាល់ភ្លាមព្រះអិន្ទក៏ចាប់លើព្រះរាជកុមារឲ្យអង្គុយលើផ្លូវរបស់ព្រះអង្គរួចទ្រង់មានព្រះបន្ទូលថាពីដើមខ្ញុំឈ្មោះថាមោឃៈមនុស្សខ្ញុំបានស្ថាបនាផ្លូវថ្នល់ស្ថាបនាទំនប់ទឹកសាងសង់សង់ស្ពានទើបខ្ញុំបានទៅកើតជាព្រះអិន្ទដូច្នេះខ្ញុំមានចិត្តនឹកដល់ប្រទេសកម្ពុជាណាស់ហើយពីពេលនោះមកដល់ឥឡូវនេះគ្មានមនុស្សខ្លាំងពូកែមករស់នៅក្នុងប្រទេសនេះសោះដូច្នេះយើងនឹងជួយឯងឲ្យបានសុខសប្បាយហើយមានអាយុវែងត្បិតមនុស្សលោកសម័យនេះអាយុខ្លីណាស់កម្រមាននរណាអាយុវែងបាន100ឆ្នាំឡើយយើងនឹងនាំយកព្រះកេតុមាលាទៅនៅក្នុងប្រាសាទរបស់យើងហើយយើងឲ្យគេចុះងូតទឹកក្នុងអាងមួយដើម្បីឲ្យបានអាយុវែងព្រះអិន្ទក៏លើកពោព្រះកេតុមាលាហោះទៅកាន់ឋានទេវតាន ៅក្នុងសួនច្បារនៃព្រះអិន្ទមានអាងទឹកមួយព្រះអិន្ទក៏យកព្រះកេតុមាលាឲ្យទៅងូតទឹកក្នុងអាងនោះមួយថ្ងៃ7ដងលុះត្រាតែគ្រប់7ថ្ងៃបន្ទាប់មកព្រះអិន្ទនាំព្រះកេតុមាលាចូលទៅក្នុងប្រាសាទរបស់ព្រះអង្គរួចព្រះអិន្ទអញ្ជើញទេវតាដែលជាព្រាហ្មណ៍7នាក់ឲ្យមកសូត្រសែបមន្តអាគមគាថានឹងប្រោះព្រំទឹកមន្តទៅលើព្រះកេតុមាលាដើម្បីឲ្យបានអាយុជាង100ឆ្នាំកាលបើពិធីនេះបានចប់សពគ្រប់ហើយព្រះអិន្ទក៏បង្គាប់ឲ្យគេទំព្រះរាជរថបញ្ជិះព្រះកេតុមាលាបោហោះព័ទ្ធជុំវិញប្រាសាទព្រះអង្គដើម្បីឲ្យព្រះកេតុមាលាអាចមើលឃើញលំអប្រាសាទសពគ្រប់ទាំងអស់កាលបើព្រះកេតុមាលាបានសង្កេតមើលប្រាសាទសពគ្រប់អស់ហើយនាយសារថីក៏នាំព្រះកេតុមាលាទៅមើលក្រោលគោសួរទៀតព្រះអិន្ទក៏សួរទៅព្រះកេតុមាលាថាតើអ្នកពេញចិត្តនឹងវត្ថុដែលអ្នកបានឃើញដែរឬទេព្រះកេតុមាលាទូលថាទូលព្រះបង្គំមានសេចក្តីស្ញប់ស្ញែងណាស់ព្រះអិន្ទមានព្រះបន្ទូលថាដូច្នេះយើងប្រគល់អាណាចក្រកម្ពុជានេះឲ្យទៅឯងហេតុនេះបើឯងពេញចិត្តនឹងប្រាសាទណាមួយដែលឯងបានឃើញហើយចង់សង់ប្រាសាទមួយនោះនៅក្នុងប្រទេសកម្ពុជាឲ្យល្អដូច្នេះចូលឯងគ្រាន់តែនឹកក្នុងចិត្តឡើងយើងនឹងបញ្ជូនស្ថាបនិកម្នាក់ឲ្យទៅសាងសង់ឲ្យឯងនៅក្នុងប្រទេសមួយរំពេចនៅពេលនោះព្រះកេតុមាលាទើបតែមានអាយុ12ព្រះវស្សាដូច្នេះព្រះកេតុមាលាមានសេចក្តីតក់ស្លុតខ្លាចព្រះអិន្ទពុនប្រមាណទ្រង់គិតឃើញថានៅក្នុងប្រទេសយើងពុំត្រូវការអ្វីឲ្យល្អជាងប្រាសាទព្រះអិន្ទទេបើសិនជាធ្វើឲ្យល្អជាងឬក៏ប្រហែលព្រះអង្គនោះព្រះអង្គមុខជាអអន់ប្រតិយជាជាពុំខានព្រះកេតុមាលាឆ្លើយថាទូលព្រះបង្គំចង់ឲ្យគេសង់ប្រាសាទមួយឲ្យប្រហែលនឹងក្រោលគូរបស់ព្រះអង្គព្រះអិន្ទក៏ទ្រង់សម្រួលថាក្រោលនេះជារបស់ល្អចំពោះភ្នែកឯងឬហើយទ្រង់មានបន្ទូលទៅកាន់ព្រះពិស្ណុកាថា
ចៅជាមនុស្សលោកពុំអាចរស់នៅក្នុងឋាននេះបានរហូតទេយើងនឹងបញ្ជូនចៅទៅប្រទេសកម្ពុជាហើយឯងត្រូវសង់ប្រាសាទឲ្យព្រះរាជបុត្រយើងមួយដែលមានសោភ័ណភាពល្អជាងកាលគូរបស់យើងទៅទៀតកាលបើចៅឯងសង់រួចស្រេចហើយយើងនឹងចុះទៅធ្វើជាអធិបតីក្នុងរាជពិធីរៀបចំអភិសេកព្រះរាជបុត្រយើងឲ្យឡើងសោយរាជ្យកាលបើព្រះពិស្ណុកាបានពិនិត្យក្រោលគូព្រះអិនសពគ្រប់ហើយព្រះអិនទ្រង់ព្រះរាជបញ្ជាឲ្យគេរៀបចំទឹមព្រះរាជរថព្រះអង្គបញ្ជិះព្រះកេតុមាលានិងព្រះពិស្ណុកាចុះមកកាន់ផែនដីត្រង់ប្រទេសកម្ពុជាព្រះពិស្ណុកាក៏ចាប់សាងសង់ប្រាសាទភ្លាមនៅពុទ្ធសករាជ620លោកបានបង្គាប់ឲ្យជីកស្នាមផ្លោះយកអាចដីចេញចាក់កោលើគ្នាយ៉ាងខ្ពស់ទើបព្រះពិស្ណុកាយករូបចម្លាក់ផ្សេងផ្សេងទៅផ្ដិតលើដីនោះគ្រប់ទិសទីដំណាលពីកូនមេភូមិម្នាក់ឈ្មោះសុវណ្ណអ្នកកំឡោះនោះបានចូលទៅធ្វើជាកម្មកររបស់ព្រះពិស្ណុកាលោកសុវណ្ណបានយល់ការថ្នាក់ថ្នមធ្វើការខ្លួនឯងកើតព្រះពិស្ណុកាក៏ជីកទូកទៅកាន់សមុទ្រដើម្បីរកសម្បកខ្យងមកដុតធ្វើជាកំបោរដើម្បីបូកប្រាសាទលុះត្រឡប់មកវិញមកដល់សំរោងសែនស្រុកកំពង់លែងទូកក៏ត្រូវលិចទឹកព្រះពិស្ណុកាក៏បានស្ដារយានជំនិះនោះឡើងប៉ុន្តែមិនបានកើបយកសម្បកខ្យងបានទេអាស្រ័យហេតុនេះហើយបានជាសប្ដាហ៍ថ្ងៃនេះគេឃើញមានសម្បកខ្យងជាច្រើនគំនរកប់នៅក្នុងភូមិសំរោងសែនចាប់តាំងពីច្រើនឆ្នាំណាស់មកហើយអ្នកស្រុកក្នុងភូមិនោះតែងតែបបួលគ្នារើសសម្បកខ្យងនោះមកដុតធ្វើជាកំបោរប៉ុន្តែសម្បកខ្យងនៅតែមានចំនួនច្រើនក្រៃលែងរហូតដល់សប្ដាហ៍ថ្ងៃនេះថ្ងៃក្រោយមកទៀតព្រះពិស្ណុកាក៏ធ្វើដំណើរទៅកាន់សមុទ្រដើម្បីរើសសម្បកខ្យងទៀតប៉ុន្តែម្ដងនេះមានទូកសំពៅច្រើនណាស់ហើយក៏បានសម្បកខ្យងមកជាច្រើនបន្ទាប់មកទៀតព្រះពិស្ណុកាក៏ចេញសំពៅ3ដើម្បីទៅរកល្ងប៉ុន្តែត្រឡប់មកវិញមានខ្យល់ព្យុះបោកបក់សំពៅមួយលិចនៅត្រង់កោះកំញ្ញានខាងលិចដូនត្រីព្រះពិស្ណុកាក៏ចាក់គ្រាប់ល្ងក្នុងសំពៅចោលទាំងអស់រួចក៏ធ្វើឲ្យគ្រាប់ល្ងនោះរឹងខ្លាយទៅជាកោះមួយហេតុដូច្នេះហើយបានជាសប្ដាហ៍ថ្ងៃនេះគេសង្កេតឃើញកោះកំញ្ញានមានពណ៌ខ្មៅដូចគ្រាប់ល្ងគ្មានដីអ្វីទៀតនៅលីជាមួយឡើយចំណែកឯគ្រាប់ល្ងនៅក្នុងសំពៅ2ទៀតព្រះពិស្ណុកាក៏យកទៅលីបូកពីលើប្រាសាទដីដែលលោកបានសាងសង់ដីនោះក៏បានคลายមកជាថ្មមួយរំពេចកាលសង់ប្រាសាទព្រះពិស្ណុកាឥតចាំបាច់ចងរន្ទាឬដាំសសរមួយម្ដងមួយម្ដងដូចយើងនោះទេគឺលោកយកដីមកសាងជាប្រាសាទ5ជាន់តែម្ដងទើបយកទឹកថ្នាំលាយទៅលាបលើតួប្រាសាទដីទាំងមូលប្រាសាទនោះក៏คลายមកជាថ្មអាស្រ័យហេតុនេះហើយបានជាយើងឃើញត្រង់វងកោងនៃដំបូលប្រាសាទឥតមានរនូតឬសសរទ្រពីក្រោមនោះទេលុះការស្ថាបនារួចជាស្រេចកាលណាព្រះពិស្ណុកាក៏លាបថ្នាំលើរូបចម្លាក់ទាំងនោះតម្រូវទៅតាមពណ៌ផ្សេងផ្សេងធ្វើឲ្យប្រាសាទមានលម្អយ៉ាងត្រចះត្រចង់គឺល្អដូចជាក្រោលគូព្រះអិនមែនព្រះកេតុមាលាពេញព្រះទ័យនឹងប្រាសាទនោះណាស់បានពូលសរសើរព្រះពិស្ណុកាជាច្រើនហើយបានសុំឲ្យព្រះពិស្ណុកាសង់ប្រាសាទឯទៀតជាច្រើនដោយមានរូបចម្លាក់ល្អឆើតឆាយ
្រះឥន្ទ្រាធិរាជដោយមានពួកទេវតាជាច្រើនតាមដង្ហែផងបានយាងចុះមកឋានក្រោមប្រសិទ្ធិពរអភិសេកព្រះបុត្រព្រះអង្គហើយព្រះអង្គក៏ថ្វាយព្រះនាមថាអរិទ្ធពលពីហនុឬព្រះកេតុមេលារួចទ្រង់ហៅប្រទេសខ្មែរយើងថាកម្ពុជាដោយសពថ្ងៃនេះក្រោយមកព្រះកេតុមេលាទ្រង់បានសង្កេតឃើញកំពូលប្រាសាទមួយពុំសូវត្រង់ទ្រង់ក៏មានព្រះបន្ទូលប្រាប់ព្រះពិស្ណុកាឲ្យឡើងទៅតម្រង់កំពូលប្រាសាទនោះព្រះពិស្ណុកាបានឆ្លើយថាសូមព្រះអង្គទ្រង់ប្រើតែស្រីម្នាក់ឲ្យយកផ្លែឃ្លោកទុំទៅគោះកំពូលកំពូលនោះនឹងងើបឡើងត្រង់វិញហើយព្រះអង្គព្រះកេតុមេលាសំដាប់ដូច្នេះក៏ទ្រង់ព្រះពិរោធជាខ្លាំងព្រះអង្គបានបញ្ចេញនៅសូរខ្លាំងខ្លាំងថាម្តេចក៏ឯងនិយាយដូច្នេះកំពូលប្រាសាទធ្វើសុទ្ធតែអំពីថ្មម្តេចក៏ឯងប្រាប់ថាឲ្យយកស្ត្រីយកផ្លែឃ្លោកទុំទៅគោះតម្រង់ដូច្នេះចំណែកព្រះពិស្ណុកាក៏ខឹងនឹងព្រះអង្គដែរតែដោយគោរពព្រះចេស្តាលោកក៏ប្រើស្ត្រីម្នាក់ឲ្យយកផ្លែឃ្លោកទុំទៅគោះកំពូលប្រាសាទកំពូលប្រាសាទនោះក៏ត្រង់ឡើងវិញក្រោយពីនោះបន្តិចមកទៀតព្រះកេតុមេលាទ្រង់បានប្រគល់ដែកទម្ងន់3ហាប់ដើម្បីឲ្យព្រះពិស្ណុកាធ្វើជាប្រខ័ណ្ឌមួយជានិមិត្តរូបនៃតេជះនុភាពថ្វាយព្រះអង្គព្រះពិស្ណុកាបានយកដែកទៅស្លរំលាយនៅសល់ល្មមតែធ្វើព្រះខ័ណ្ឌតូចមួយមានមុខស្ដើងជាងសន្លឹកស្រូវទៅទៀតហើយមុតក្រៃលែងគឺថាបើគេយកព្រះខ័ណ្ឌនេះទៅកាប់ខ្លួនមនុស្សជាពីរកំណាត់គេពុំអាចមើលដឹងថាខ្លួនមនុស្សនោះដាច់ឡើយគេស្មានថាកាត់មិនត្រូវខ្លួនផងហើយមនុស្សនោះនៅនិយាយបានដូចដើមលុះត្រាតែយកដៃទៅច្រានទើបឃើញខ្លួនមនុស្សនោះដាច់ធ្លាក់ជាពីរកំណាត់ម្យ៉ាងទៀតបើគេយកពីងធ្វើអំពីដីមានដាក់ទឹកពេញហើយគេអាចកាប់ពីងនោះឲ្យដាច់ជាពីរកំណាត់មិនឲ្យទឹកនៅក្នុងពីងនោះហូរចេញមកក្រៅបានឡើយលុះត្រាតែគេយកដៃទៅច្រានពីងនោះទើបពីងនោះដាច់ជាពីរហើយទឹកនោះក៏កំពប់ចេញព្រះពិស្ណុកាបានយកព្រះខ័ណ្ឌដែលទើបនឹងធ្វើហើយរួចនោះទៅលុតទឹកយ៉ាងត្រឹមត្រូវរួចហើយក៏យកទៅថ្វាយព្រះរាជាព្រះកេតុមេលាព្រះកេតុមេលាកាលបើទ្រង់ទតឃើញព្រះខ័ណ្ឌភ្លាមក៏ទ្រង់ក្រោតខ្លាំងក្រៃលែងព្រមទាំងស្ដីបន្ទោសឲ្យព្រះពិស្ណុកាយ៉ាងគំរោះគំរើយនៅចំពោះមុខនាម៉ឺនសពមុខមន្ត្រីទាំងអស់ថាអ្នកឯងលួចដែកយើងយកទៅប្រើជាប្រយោជន៍ផ្ទាល់ខ្លួនបានជាដែក3ហាប់ធ្វើព្រះខ័ណ្ឌឲ្យយើងបានតែមួយតូចប៉ុណ្ណោះព្រះពិស្ណុកាក៏ខឹងច្រឡោតតោងតាំងហើយឆ្លើយថាខ្ញុំលែងរស់នៅប្រទេសកម្ពុជាទៀតហើយខ្ញុំនឹងត្រឡប់ទៅប្រទេសចិនឯណោះវិញថាហើយព្រះពិស្ណុកាក៏ក្រោបដាវចេញដោយអូសមុខព្រះខ័ណ្ឌលើក្តារលុះព្រះពិស្ណុកាចេញផុតទៅគេសង្កេតឃើញក្តារដាច់ជាពីរដោយអំណាចមុខព្រះខ័ណ្ឌដែលព្រះពិស្ណុកាបានអូសពីលើព្រះកេតុមេលាទ្រង់ទតឃើញដូច្នេះក៏ត្រាស់ឲ្យគេរត់ទៅតាមហៅព្រះពិស្ណុកាទាយកព្រះខ័ណ្ឌមកថ្វាយព្រះអង្គវិញប៉ុន្តែ
ព្រះពីស្នូការប្រកែកពំប្រមឲ្យហើយក៏ក្រវែងចោលទៅកណ្ដាលទន្លេសាបរួចចុះសំពើបើកដោងសំដៅទៅស្រុកចិនដែលជាស្រុកកំណើតរបស់គាត់ទៅនេះហើយជារឿងព្រះពីស្នូការដែលមនុស្សភាគតិចណាស់បានដឹងហើយដោយសារតែរឿងព្រេងនេះហើយបានជាអ្នកស្រុកគេជឿគេយល់ថាប្រាសាទអង្គរជាស្នាដៃដែលទេវតាបានកសាង